ូថាសឡនឹងភ្លក់តអស់មួយឆ្នាំអីណោះបានដឹងរសជាតិញ៉ោះណាស់ថ្ងៃនេះនឹងខ្ញុំមកបង្ហាញពីរបៀបចាប់ចង្វាយនំបញ្ចុកនិងរបៀបរក្សានំបញ្ចុកទុកឲ្យបានយូរមិនងាយជូរផ្អូមរួមទាំងរបៀបធ្វើសម្លប្រហើរនំបញ្ចុកសាច់ត្រីលាយជាមួយសាច់មាន់ណាបងប្អូនឈ្ងុយឆ្ងាញ់មែនតែនសម្លប្រហើរខ្មែរយើងនេះអញ្ចឹងចង់ដឹងរបៀបធ្វើរបស់នេះខ្ញុំយ៉ាងណានោះទៅតាមដានទាំងអស់គ្នាជាដំបូងគេគឺនឹងខ្ញុំត្រូវការលាងបន្លែខ្លះៗដើម្បីយកទៅទុកញ៉ាំជាមួយនឹងនំបញ្ចុកសម្លប្រហើរខ្មែរយើងហ្នឹងបងប្អូនជីនេះនឹងខ្ញុំត្រាំទុកមួយសន្ទុះសិនបន្ទាប់មកលាងសម្អាតពីទឹកដើម្បីឲ្យស្អាតហើយស្រង់ដាក់កញ្ច្រែងទុកទៅមួយដុំហើយសដែកបដោះនឹងបន្លែផ្សេងៗទៀតនឹងខ្ញុំក៏ត្រូវការលាងសម្អាតនិងកាត់វាទុកខ្លះៗផងដែរនិយាយរួមទៅនំបញ្ចុកបើសិនជាមានបន្លែកាន់តែច្រើនគឺកាន់តែឆ្ងាញ់បងប្អូនប៉ុន្តែដោយសារថានាងខ្ញុំនៅនេះអត់មានបន្លែគ្រប់មុខដូចនៅស្រុកយើងទេមាននេះខ្វះនោះអញ្ចឹងណាអញ្ចឹងម្ល៉េះហើយមានអីគឺនឹងខ្ញុំធ្វើនឹងតែម្ដងជីវិតអ្នកដែលរស់នៅអានាយសមុទ្រគឺมันមានអីគ្រប់សពដូចនៅស្រុកក្ដៅទេបងប្អូនអញ្ចឹងហើយនឹងខ្ញុំនៅនេះមានអីក៏ឆ្នៃនឹងញ៉ាំទៅដើរបេះបន្លែព្រៃអីលាយខ្លះណាបងប្អូនឥឡូវនឹងខ្ញុំចិត្តសក់នេះជាចំណិតចំណិតបែបនឹងដើម្បីងាយស្រួលញ៉ាំពេលដែលយើងដាក់ចូលទៅក្នុងនំបញ្ចុកវាឆាប់ទន់ឥឡូវនេះនាងខ្ញុំចាប់ដើមស្រុះនំបញ្ចុករៀបរាប់ពីរបៀបធ្វើរបស់នាងខ្ញុំទៅកាន់បងប្អូនបន្តិចសិនណាដោយសារថានៅនេះមានតែនំបញ្ចុកកញ្ចប់ទេអត់មាននំបញ្ចុកស្រស់ស្រស់ដូចនៅស្រុកយើងទេបងប្អូនអញ្ចឹងម្ល៉េះហើយនាងខ្ញុំប្រើនំបញ្ចុកកញ្ចប់ណាចាក្រៀមបែបហ្នឹងដាំទឹកឲ្យពុះផុលៗកុំឲ្យពុះខ្លាំងពេកអីចាត្រឹមតែមកក្តៅមើលទៅពុះផុលៗយើងដាក់នំបញ្ចុកនឹងចូលតែម្ដងនៅពេលដែរនំបញ្ចុកវាចាប់ដើមទន់បន្តិចបងប្អូនយើងយកសម្រាប់កោមកកោច្របល់នំបញ្ចុកនឹងជ្រោយពីបាតឡើងមកដើម្បីកុំឲ្យនំបញ្ចុកនឹងវាជាប់ហើយបន្ថយភ្លើងបើមិនជាបងប្អូនបើកភ្លើងខ្លាំងធ្វើឲ្យនំបញ្ចុកនឹងវាពុះផុលហៀហោពេញនឹងហើយនំបញ្ចុកយើងជាប់ស្អិតទៅនឹងបាតឆ្នាំងទៀតអត់ល្អទេអញ្ចឹងយើងបើកភ្លើងកណ្ដាលបានហើយនៅក្នុងការស្រុះនំបញ្ចុកនេះគឺប្រើរយៈពេល7ទៅ8នាទីតាមម៉ាកនំបញ្ចុកបងប្អូនអាចមើលលើសភាពជាក់ស្ដែងបើបងប្អូនមិនជឿជាក់ថាវាឆ្អិនប្រកបទេយើងអាចមើលទៅមើលតែទុនហើយយើងយកដៃយើងក្តិចអញ្ចេះណាបើថាវាទុនត្រូវចិត្តហើយអានឹងយើងស្រង់វាយកទៅលាងទឹកសម្រាប់នំបញ្ចុករបស់នាងខ្ញុំនាងខ្ញុំស្រុះប្រើរយៈពេល8នាទីគឺឆ្អិនទុនត្រូវចិត្តនាងខ្ញុំហើយនាងខ្ញុំចាប់ផ្ដើមយកមកលាងសម្អាតនឹងទឹកត្រជាក់ឲ្យបានស្អាតជាមុនសិនណានំបញ្ចុកយើងត្រូវលាងសម្អាតឲ្យអស់ជាតិកំអែលសៅដែលជាប់នៅនឹងនំបញ្ចុកហ្នឹងបងប្អូនបើនំបញ្ចុកយើងវាអត់ងាយជូរផ្អូមទុកបានយូរបើលាងសម្អាតមិនស្អាតទេទុកតែ2-3ម៉ោងគឺវាឡើងច្រិញច្រិញជ្រៀតជ្រៀតហើយឆាប់ជូរផ្អូមខ្លាំងមែនទែនអត់ល្អទេអញ្ចឹងក្នុងការធ្វើនំបញ្ចុកឲ្យបានល្អទុកបាន2-3ថ្ងៃទៅ4ថ្ងៃ5ថ្ងៃអីយើងត្រូវលាងសម្អាតវាឲ្យឡើងរងទឹកថ្លាល្អខ្លាំងមែនទែនទើបយើងរក្សាទុកវាបានយូរថ្ងៃសម្រាប់នំបញ្ចុកនេះគឺយើងអត់មានកំណត់ទឹកនៅក្នុងការលាងទេយើងលាងទាល់តែនំបញ្ចុកឡើងទឹករងថ្លាដោយជម្រាបបងប្អូនអញ្ចឹងទៅតាមម៉ាកនំបញ្ចុកពីព្រោះនំបញ្ចុកខ្លះម្សៅវាជាប់ច្រើននិងនំបញ្ចុកខ្លះវាអត់សូវជាប់ម្សៅដែរអញ្ចឹងយើងមើលតាមនឹងជាក់ស្ដែងណាបងប្អូនហើយបើបងប្អូនជម្រាបទឹកទៅខ្លាចវាធ្លាក់នំបញ្ចុកនឹងចេញពីឆ្នាំងបងប្អូនអាចយកកត្រងមកត្រងក៏បានដែរសំខាន់ជាងគេដូចនឹងខ្ញុំជម្រាបដដែលអញ្ចឹងគឺត្រូវលាងនំបញ្ចុកនឹងឲ្យជ្រះស្អាតមែនទែនពីដំបូងយើងយកអីមកចាប់លាងច្របល់សិនណាបងប្អូនដោយសារវាក្តៅងំខ្លាំងណាខ្លាចអាលាដៃនៅពេលដែលយើងលាងចុះលាងឡើងនំបញ្ចុកនឹងចាប់ដើមត្រជាក់ហើយចាំយើងយកដៃមកលាងក្បងបែបនេះឥឡូវនេះនំបញ្ចុករបស់នាងខ្ញុំលាងឡើងរងទឹកថ្លាបែបនេះហើយបងប្អូនឃើញនៅក្នុងវីដេអូនឹងជាក់ស្ដែងនិយាយរួមទៅគឺលាងឲ្យស្អាតចឹងណាបងប្អូនឥឡូវនាងខ្ញុំចាប់ផ្ដើមចាប់ចង្វាយបង្ហាញជូនបងប្អូនហើយក៏សូមអធិស្ឋានបងប្អូនទុកជាមុនផងដែលសារនាងខ្ញុំមិនមែនជាអ្នកជំនាញចាប់ចង្វាយនំបញ្ចុកទេម្យ៉ាងនំបញ្ចុកនៅស្រុកនេះគឺនំបញ្ចុកកញ្ចប់អញ្ចឹងគេកាត់ខ្លីៗអត់ដូចនំបញ្ចុកដែលយើងជន់និងត្បាល់ចាវាចេញមកវែងចាប់ចង្វាយបានស្អាតដូចនៅខ្មែរយើងណាបងប្អូននំបញ្ចុកខុសគ្នាដែរទើបយើងអាចចាប់ចង្វាយក៏វាមានរូបរាងខុសគ្នាសម្រាប់នំបញ្ចុកនាងខ្ញុំនៅណែវារៀងខ្លីៗអញ្ចឹងនាងខ្ញុំចាប់ចង្វាយមកវាចេញរូបរាងរៀងខ្លីៗអញ្ចឹងដែរបងប្អូនអញ្ចឹងក៏សំខាន់តែអភ័យទោសផងដោយសារដូចជម្រាបបងប្អូនអញ្ចឹងនាងខ្ញុំមិនមែនជាអ្នកជំនាញចាប់នំបញ្ចុកទេគ្រាន់តែវាជាការពិសោធន៍របស់នាងខ្ញុំអញ្ចឹងនាងខ្ញុំក៏មកបង្ហាញពីតិចនិចខ្លះៗដែលនាងខ្ញុំបានដឹងនិងដកការពិសោធន៍ជាមួយនំបញ្ចុកនឹងថាហេតុអីបានវាទុកបានយូរហើយយើងត្រូវចាប់ចង្វាយនំបញ្ចុកនឹងបែបណាឲ្យវាមានរូបរាងស្អាតទៅតាមចង្វាយនំបញ្ចុករបស់យើងដែលបានដាក់នៅក្នុងកញ្ចប់នឹងមកនំបញ្ចុកដែលយើងចាប់ចង្វាយរួចរាល់ហើយនឹងត្រូវច្របាច់ទឹកចេញខ្លះៗដែរដើម្បីធ្វើឲ្យនំបញ្ចុកនឹងរក្សាទុកបានយូរវាអត់ជ្រៀតច្រិញច្រិញណានេះបងប្អូនរូបរាងនំបញ្ចុកនឹងខ្ញុំដែលបានចាប់ចង្វាយរួចរាល់គឺចេញមកបែបនេះដោយសារដូចជម្រាបបងប្អូនចឹងនំបញ្ចុកនឹងវារៀងខ្លីអញ្ចឹងចាប់ចង្វាយមកក៏វារៀងខ្លីៗអញ្ចឹងដែរហើយរួចរាល់នឹងខ្ញុំទុកឲ្យស្រស់ទឹក
ឥឡូវចាប់ផ្ដើមមកធ្វើសម្លវិញម្ដងនាងខ្ញុំចាប់ផ្ដើមដាំទឹក3លីត្រឲ្យពុះជាមុនសិនហើយញីស្លឹកគ្រៃដាក់ចូលឲ្យមានក្លិនឈ្ងុយរួមទាំងស្លឹកក្រូចញីដូចគ្នាឲ្យមានក្លិនឈ្ងុយហើយដាក់ត្រីរ៉ស់ចូលចំពោះត្រីរ៉ស់នាងខ្ញុំអត់បានបង្ហាញពីរបៀបធ្វើទៅកាន់បងប្អូនទៀតទេដោយសារធ្លាប់ធ្វើបង្ហាញហើយអញ្ចឹងណាអញ្ចឹងឥឡូវគឺដាក់ស្ងោត្រីនឹងឲ្យឆ្អិនជាមុនសិនដើម្បីយកទៅបេះបន្ទាប់មកទៀតនាងខ្ញុំត្រូវការសាច់ទ្រូងមាន់ចំនួន7ខាំយកមកហាន់ជាបន្ទះស្ដើងស្ដើងដើម្បីងាយស្រួលយកទៅដាក់កិនឆាប់ម៉ត់ចំពោះសាច់មាន់បើបងប្អូនហាន់កាន់តែទូចទូចគឺកិនកាន់តែឆាប់ម៉ត់ប៉ុន្តែនាងខ្ញុំហាន់ផ្ទះស្ដើងស្ដើងចឹងហើយយកមកដាក់ចូលទៅក្នុងម៉ាស៊ីនកិនរួចមកបន្ថែមគ្រឿងបុកដែលយើងបានបុករួចនឹងចាចូលទៅលាយកិនជាមួយគ្នាតែម្ដងម៉ត់បានប៉ុណ្ណេះគឺរួចរាល់ហើយនាងខ្ញុំទុកទៅមួយលើសិនចាប់ផ្ដើមយកត្រីមកបកសាច់វិញម្ដងត្រីរបស់នាងខ្ញុំបានស្ងោរឆ្អិនហើយបងប្អូនអញ្ចឹងនាងខ្ញុំចាប់ផ្ដើមស្រង់វាយកមកបេះសាច់ចាចំពោះត្រីយកមកធ្វើសម្លនេះបងប្អូនចង់ប្រើត្រីប្រភេទអ្វីក៏បានដែរឲ្យតែយើងគិតថាយើងចូលចិត្តយកមកធ្វើបានទាំងអស់បន្តមកទៀតនឹងខ្ញុំចាប់ផ្ដើមបន្ថែមគ្រឿងផ្សំផ្សេងៗចូលដោយដែលបានរៀបរាប់គ្រឿងបង្ហាញបងប្អូនអញ្ចឹងចំពោះសម្លនេះប្រសិនបើប្រើប្រហុកគឺឆ្ងាញ់មែនទែននឹងខ្ញុំជួយចិត្តប្រើប្រហុកបងប្អូនតែដោយសារតាំងពីមកនៅណេះស្វាមីនឹងខ្ញុំក៏អត់ចេះញ៉ាំប្រហុកទេអញ្ចឹងបើសិនជាស្លដាក់ប្រហុកគឺក៏អត់ញ៉ាំដាច់ខាតម្ល៉េះហើយនឹងខ្ញុំស្លដាក់តែទឹកត្រីទេចំពោះសម្លណាដែលមានបង់ប្រហុកនឹងគឺអត់ដាក់ហ្មងកំរណាបងប្អូនអើយនិយាយទៅគឺប្រើតែទឹកត្រីនឹងឯងចាបន្តមកទៀតចាប់ផ្ដើមយកសាច់ត្រីនឹងមកបេះនៅពេលដែលរៀងត្រជាក់បែបនេះចំពោះត្រីនឹងខ្ញុំទុកឲ្យត្រជាក់សិនមិនបេះបើមិនចឹងវាក្ដៅលាដៃហ៎បងប្អូនបេះនឹងគឺនឹងខ្ញុំបេះយកតែផ្នែកឆ្អឹងអញ្ចឹងណាតែអត់យកដៃច្បាច់សាច់ត្រីទេនឹងខ្ញុំប្រើប្រាស់ស្លាបព្រាក្នុងការច្បាច់សាច់ត្រីវិញពេលធ្វើបែបនឹងទៅគឺធ្វើឲ្យសាច់ត្រីយើងនឹងវាមិនដែលឆ្អឹងឡើងយើងយកសភាច្បល់ញ្ឈុំជាមួយសាច់ត្រីហ៎បងប្អូនបើយើងប្រើដៃក៏បានដែរតែយើងក៏ពាក់ស្រោមដៃអីកាលណាបើយើងពាក់ស្រោមដៃយកទៅច្បាច់សាច់ត្រីវាធ្វើឲ្យយើងអត់ដឹងថាឆ្អឹងនៅកន្លែងណាខ្លះទេបងប្អូនចំលហើយប្រើដៃណាដើម្បីឲ្យដឹងថាឆ្អឹងវានៅកលៀតណាខ្លះមានតែដៃទេបងប្អូនអើយធ្វើមហោបអញ្ចឹងក៏សូមអធិស្ឋានបងប្អូនផងប្រសិនបើក្នុងវីដេអូនេះមានការឆ្កំឆ្កងដោយការមិនប្រើស្រោមដៃអីនាងខ្ញុំវាខ្ជិលសម្ដែងណាបងប្អូនបើពាក់សម្ដែងក៏បានដែរប៉ុន្តែនាងខ្ញុំខ្ជិលណាស់ប្រើតែដៃអញ្ចឹងពេលដែលយកឆ្អឹងត្រីធំធំចេញអស់ហើយវានៅសល់អាឆ្អឹងតូចតូចនឹងខ្ញុំយកសភាញ្ឈុំថៃអញ្ចឹងបងប្អូនច្បល់ញ្ឈុំច្បល់ញ្ឈុំអញ្ចឹងទៅវាអណ្ដែតអាឆ្អឹងតូចតូចនឹងឡើងមកទៀតហ្នឹងអញ្ចឹងយើងអាចយកវាចេញបានដោយស្រួលចាប់ផ្ដើមយកសាច់មាន់ដែលបានកិនជាមួយគ្រឿងនឹងយកមកដាក់ចូលក្នុងសម្លចំពោះសម្លពេលដែលវាពុះហើយនឹងខ្ញុំបន្ថយភ្លើងដើម្បីកុំឲ្យវាផុលណាចាដាក់សាច់មាន់ចូលហើយនឹងខ្ញុំជ្រុំវាបន្តិចបានស្រង់វាចេញមកជ្រុំនៅខាងក្រៅឲ្យវាម៉ត់ដាក់ចូលទៅក្នុងសម្លម្ដងទៀតដោយសារថាសាច់មាន់គឺវាដូចប្រហិតចឹងបងប្អូនកាលណាយើងកិនវាចូលគ្នាអញ្ចឹងគឺវាហាប់សាច់មែនតែនល្មួតណាចឹងម្ល៉េះហើយបើយើងអត់យកវាមកជ្រុំបន្ថែមទេវាធ្វើឲ្យសាច់មាន់នោះឡើងកកដុំដុំវាអត់ល្អហើយវាអត់ឆ្ងាញ់ទៀតដូចសាច់ជ្រូកចាំអីអញ្ចឹងដល់ពេលអញ្ចឹងយើងត្រូវតែស្រង់វាចេញដើម្បីយកមកជ្រុំនឹងក្រៅម្ដងទៀតណាហើយនឹងខ្ញុំក៏ចាប់ផ្ដើមដាក់សាច់ត្រីចូលទៅជាមួយសាច់មាន់នឹងដូចគ្នាដែរបងប្អូនដើម្បីធ្វើឲ្យពណ៌ត្រីវាបដូរផងនិងមានក្លិនកាន់តែឈ្ងុយរសជាតិក៏កាន់តែចូលគ្នាល្អលួសាច់ត្រីដាក់ចូលទៅក្នុងឆ្នាំងសម្លអស់ហើយចាប់ផ្ដើមបន្ថែមជាមួយនឹងសណ្ដែកដីចូលទៅដែរដើម្បីឲ្យមានក្លិនកាន់តែឈ្ងុយហើយនៅពេលដែរស្រង់យកមកជ្រុំនឹងគឺស្រង់ទាំងអស់ទាំងសាច់ត្រីនិងសាច់មាន់ចំពោះសាច់មាន់ចង់បញ្ជាក់បងប្អូនបន្តិចយើងអត់ត្រូវការស្ងោរវាឲ្យឆ្អិនទេគ្រាន់តែយើងដាក់ចូលឆ្នាំងហើយយើងជ្រុំវាឲ្យបែកបែកតិចតិចទៅឲ្យវាមានជាតិកម្ដៅខ្លះនិងចូលរសជាតិជាមួយត្រីខ្លះយើងស្រង់វាចេញមកដាក់ក្នុងចានបែបនេះចាំយើងជ្រុំបំបែកសាច់វាឲ្យរាយបងប្អូនបើមិនធ្វើអញ្ចឹងទេយើងស្ងោរនៅក្នុងឆ្នាំងវាដុំដុំអត់ល្អទេម្ល៉េះហើយយើងត្រូវតែស្រង់ចេញមកជ្រុំនឹងក្រៅអញ្ចឹងដើម្បីឲ្យសាច់ត្រីនឹងវារាយល្អហើយចាំយើងដាក់ចូលទៅរំងាស់ឲ្យវាចេញរសជាតិវិញបន្ទាប់ពីជ្រុំសាច់មាន់ជាមួយសាច់ត្រីម៉ត់ចូលជាល្បាយតែមួយបែបនេះហើយនឹងខ្ញុំដួសយកមកដាក់ចូលក្នុងឆ្នាំងសម្លរំងាស់វាឲ្យចេញរសជាតិល្អនិងមានក្លិនឈ្ងុយគឺរួចរាល់ហើយបន្ទាប់ពីវាពុះនៅពេលដែលទឹកសម្លពុះភ្លាមនឹងខ្ញុំអត់តន់បិទភ្លើងភ្លាមទេបងប្អូនបន្តរំងាស់រហូតដល់15នាទីទៀតបាននឹងខ្ញុំចាប់ដើមបិទភ្លើងធ្វើបែបនេះដើម្បីធ្វើឲ្យសម្លយើងវាកាន់តែមានក្លិនឈ្ងុយហើយរសជាតិក៏វាកាន់តែកាច់ចូលគ្នាឆ្ងាញ់ណាឥឡូវបានឆ្អិនរួចរាល់ហើយបងប្អូនចំពោះសម្លរបស់នឹងខ្ញុំប៉ុន្តែយើងប្រើភ្លើងតិចៗណានៅពេលដែលវាពុះឆ្អិនបែបនេះហើយដើម្បីកុំឲ្យវាផុលឥឡូវនឹងទួប្រដៅចូលមកហើយបងប្អូនអើយគាត់ងូតទឹកស្អាតបាតហើយគាត់មកសួរនាងខ្ញុំថាអូថ្ងៃនេះបានមកហូបអីគេអូនឆ្ងុយមែនតើដូច្នេះក៏នាងខ្ញុំប្រាប់ថាធ្វើសឡប្រហើនំបចុកអញ្ចឹងណាហើយឲ្យគាត់ភ្លក់គាត់ភ្លក់ហើយគាត់និយាយថាអូសឡនឹងភ្លក់តអស់មួយឆ្នាំហើយបានដឹងរសជាតិ
bà cài nhỏ hắn á, bu camera mình nâng á, bông bồn khuyên thật dập hiệp chân tê, nhỏ hơi nhỏ một ngày một ngày. Dì đùm tớ sẽ lo bà hà nông bà chọc ní, xoa mây nâng chung quát mình sơ chì chô chất ấy bà màn tê bông bồn. Quát nhằm bàn, tay bà áo chì chân ông chân ô chất quát cư mình mèn tê, đôi chùm đi bông bồn chân quát chô chất là bọc kìm kìm, đôi chì sạch ăn ấy ấy chân hắn á, quát chô chất nè. Ấy lời đau mong nhằm ấy nâng chung chập đam liê là bòi đã nông bà chọc sroop tức xa lo. Chà là bòi nâng chung miên tập ân nâng ai bông bồn đôi chùm riêp đôi bông bồn bàn khơi nhưng chung riêp chăm mình chân. Miên bà lại bê khla khla chi tớ sọ hay nâng sà đạch bà đô ấy chỉ đam chân tư. Nông bà chọc ấy nâng chung chú chật nhằm chú mùi nâng tử dụng chê chứ ná. Bàn tay ọt miên bông bồn mà lo hói ọt bàn tinh đạ tê hay nâng chung đạp bây chó ai nông bà chọc riêng khliên nó thua sợ chua tui tui ni rư co spay chua rư co độc đưa pe khla nhưng nhâm nhâm chuẩn bị độc đưa bông bồn bông bồn khla nhâm đội nhưng nhâm chăng anh nhá tí tí á bà mình chăng tê bông bơ rư co thay mặt tê hơi ai chỉ đam chăng tư để sao thay nhưng nhâm mặt sơn pen mặt tê hồ bông bồn mà bông bồn bà cai mặt tê bông bồn thay mặt tê tiết tới tay nhưng nhâm mặt đại nhâm chuẩn bị khla chua khla anh chăng á chăng nhâm tập pen nâng tê hay bơ còn nhưng nhâm mặt ban bọc đai ngày ni cứ nhâm ẩm bờ linh bờ kia nưng chui soi soi chăng anh nhá rư co nhâm chuẩn bị nâng bờ sạp chăng nâng ý bờ sạp cho lắm bông bồn bờ so trong tham bờ so tới chim bờ sạm bạch cái tới chân mong tới bắt đầu mà tiết cô cho bò cương xong nước ao vị chồ sập khnề tới dân nhâm tới cứ thà chăng anh khăn mình tên lòng chui bông bồn nơi tận ông ớt rồi chết tắc sờ bắt năng cứ mà là mồm chăng anh nhá bông bồn tại đội nước chim thua chấm điểm bông bồn chỉ rưỡi rưỡi cướp vị tổ thương mà hộp đồ ăn nước chim chăng rồi chết sầm lỗ rồi co rồi chết mà hộp em xem xế dân chơi chết khó khó khnề đài chăng dân xong cương tới tam ca chơi chết bờ dân bán á ai lời đòi mong nhâm ấy bông bồn cho rùa mà hai là nghiệt mới nước chim tận ao khnề vậy bị than nước chim ban các bạn thấy mùi á ôi ôi cho chết tất na bông bồn nên khi em cho chết nhắm các bạn trời na bông bồn na khá đôi nên khi nhau mổ nhắm chân vì chăng anh sầm lo bà hao nông bị trọng ní bờ sọc xoay riêng khang mà đai nên khi nhau quạt ruột nữ chả cái slo đặc thì đồ nghe hai bà thay em sạc tâm tiệt bàn tay nên khi nhau ăn sơ cho chết nhắm bàn tay bảo cho chết ăn cho chết để cho chết sầm lo bà hao nông bị trọng nước đặc thì đồ vì chăng anh hay vì chăng ngồi ở chân tay nên khi nhau slo thưa thành chân có bàn tay slo nông bị trọng ní rồi biết thưa khâu khâu khné từ tam đầm bón tam cua xá đường tam ca cho chết chân bà dương cho chết bài na dương slo bài nâng tơ bông bồn nên khi nhóm trăm thằng ca nơi tui tui ai tập pa quạt tơ pì xa ai nơi cái lại na đã kê lụa hay mà hộp nâng chăng anh hay quạt trong pì xa tiết đó quạt trong tơ tiết chân quạt non mạ tơ mà đòn nơi bây để non mạ tơ pì xa cho mùi hói chăng anh chà che thơ mạ nên khi nhóm ai tập tơ nhâm ai nơi ná mà hộp nâng phía trán cứ quạt che thơ bông bồn chân pa ai tập quạt trong pì xa ấy hay quạt trong chân này lôi tơ cái lại kê trong thôi nhâm chỉ là nã cua xa tầng ngọc nía cứ tay để vô mạ tơ ở pì xa cho mùi hay pe màu vén cứ ban mà hộp nâng thơ nhằm từng ọc khả nơi khả nông tên nâng anh dưới tâm ở đây nâng nhóm quát cư chìa con sát trái chẳng hai thơ ao nâng nhóm nâng riêng sốt ta mà đây nâng nhóm sắp hiệp tôn phá luôn hơi ấy cứ chế đai bóng bồn quát chlông cắt ca lùng bạ chả ra to su cơ chả ra chẳng quát chả ra mình tên cả nâng nhóm nơi tui nâng nhóm nâng ngay đai cho chất mà đai chương kế xua mà đai chả ra chương kế chẳng ngò chờn chương kế bê khá quát thôn quát lòng vay tiết của miền đây ta nơi ta cho chăm sát đập chăm xua quát nâng chẳng bàn tha tùng vơ rồi bỏ ở bốc mà lơ côn bọn ta đau khám mình đai tê bông bồn khám mình khá là hợp bông mà đai thua lô dàng na có quạt màn prom srop ạp hiệp lô nâng đai dạp đai đọc bền chấn bọn ta khá nông niêm chơi bông mà đai trừ thua rương lô lô ai ọp bì xa mặt tập hiệp ná đọc bây ai chơi ạ tìp bồn nâng tờ can côn côn srop dô bàn bàn ná có bàn nâng tì cho tam chơi đọc khám mình nhá cho nên nghe bông bồn bì tổ ní mình tập bàn nâng tê sẵn khâm tha bông bồn nâng chôl chất hơi xa là bông thua tam nâng chôm rù bù môn thamay tì ra bông bồn nơi mình đăng thamay mình đăng chai bàn ta đăng thay nâng chôm chôl chất nhằm chân có mà bà hàng chôn bông bồn chân á អរគុណច្រើននៅក្នុងការតាមដានទស្សនាចាំជួបនេះខ្ញុំនៅពេលវេលាក្រោយចាំជម្រាបលា